បាទថ្ងៃនេះយើងជួបគ្នាម្ដងទៀតហើយហើយខ្ញុំសូមលើកយកវីដេអូតកតងសំនៀងតែងសក្តិបែបពញ្ញុលក្រុមធនបតថាខឹងខុសខឹងខូចខឹងខាតដើម្បីឲ្យដឹងខ្លឹមសារយ៉ាងណានោះសូមតាមដានទស្សនៈដូចតទៅតាមនៃអធានរូបឬនៃចំខឹងធ្វើឲ្យមនុស្សគិតខុសខឹងធ្វើឲ្យបាត់បង់អ្វីៗទាំងអស់ដែលនៅជុំវិញខ្លួនខឹងមិនចំណេញអ្វីមកវិញឡើយគឺមានតែគំនុំនិងសេចក្តីសោកស្ដាយប៉ុណ្ណោះតាមរយៈសុភាសិតទាំងមូលចង់អប់រំថាមនុស្សគ្រប់គ្នាគួរកបីតាំងចិត្តឲ្យស្ថិតនៅក្នុងទីស្ងប់ចេះរងាប់សេចក្តីក្រោធមិនសម្រេចចិត្តពេលដែលមានកំហឹងនោះទេគួរចេះអត់ឱនមានអធ្យាស្រ័យនិងមិនយកកំហឹងទល់កំហល់បើមិនដូច្នោះទេនឹងគ្មានសេចក្តីសុខឡើយបើសូមមើលសេចក្តីអធិប្បាយដូចតទៅកំហឹងរមែងនាំមកនៅសេចក្តីវិនាសបន្សល់វិបដិសេរីហើយមិនទទួលបានផលចំណេញអ្វីឡើយគ្រប់កិច្ចការទាំងឡាយទោះតែតាំងចិត្តឲ្យធ្ងន់នឹងនោទើបអាចសម្រេចលទ្ធផលបានដើម្បីជាការព្រិនប្រដៅបន្ថែមទើបមានសុភាសិតមួយក្រើនរំលឹកថាខឹងខុសខឹងខូចខឹងខាតតើទស្សនៈប្រធាននេះបានមករៀនអ្វីខ្លះចំពោះកុលបុត្រកុលធីតាខ្មែរដើម្បីឲ្យការបកស្រាយបំភ្លឺកាន់តែពិសដារនោះគូក៏បីយល់នៅពាក្យកលឹះជាមុនសិនដូចជាខឹងជាអារម្មណ៍ពុះកញ្ជ្រោលមិននឹងណចិត្តស្រាចំណែកឯខុសគឺអ្វីដែលមិនត្រូវរីឯខូចបានន័យថាដែលមិនអាចប្រើការបានមិនអាចដំណើរការបានមួយវិញទៀតខាតសម្ដៅដល់អ្វីដែលបាត់បង់មិនចំណេញជារូបមកភាពឆេវឆាវពុំផ្ដល់សេចក្តីសុខដល់មនុស្សឡើយគឺមានតែការបាត់បង់មួយមុខប៉ុណ្ណោះបុគ្គលទាំងឡាយណាដែលខ្វះការពិចារណាចិត្តមិនធន់សម្រាប់ចិត្តភ្លាមភ្លាមគ្រាដែលមានកំហឹងរមែងបាត់បង់នៅផលប្រយោជន៍និងអ្វីអ្វីដែលនៅជុំវិញខ្លួនតួយ៉ាងដូចក្នុងអសរសិល្ប៍ប្រជាប្រិយរឿងបុរសចិញ្ចឹមស្កាចៅមាណពតែងទុកកូនឲ្យស្កាមើលជារៀងរាល់ថ្ងៃប៉ុន្តែថ្ងៃមួយក្រោយត្រឡប់ពីធ្វើការរួចក៏ឃើញឈាមក្រហមឆ្អៅឆ្អិនស្រក់ចេញពីអង្រឹងកូនហើយគប់សំជាមួយនឹងឈាមជាប់នឹងមាត់ស្កាផងនោះក៏ធ្វើឲ្យបរោះមាណពយើងស្ទុះទៅយកដំបងទៅវាស្កានោះរហូតដល់ទទួលសេចក្តីមរណៈក្រោយមកទើបដឹងថានោះមិនមែនជាឈាមកូនឡើយគឺជាឈាមពស់ដែលស្កាខំទីបំផុតមាណពនោះមានតែការសោកស្ដាយប៉ុណ្ណោះរស់អ្វីៗបាត់បង់ទៅហើយមិនអាចវិលត្រឡប់ដូចដើមវិញឡើយមួយវិញទៀតនៅក្នុងរឿងបរោះរវៃអំបោះក៏យ៉ាងដូចនោះដែរថ្ងៃមួយកំពុងតែរវៃស្រាប់តែអំបោះវាជាប់ទោះទាញយ៉ាងណាក៏មិនទៅខឹងខ្លាំងពេកក៏យកដៃទៅវាយប្រដាប់រវៃនោះឡើងខ្ទេចចំណែកឯដៃរបស់ខ្លួនក៏ស្រក់ឈាមតក់តក់ទៀតផងដែរនេះសូមបញ្ជាក់ឲ្យឃើញថាកំហឹងមិនអាចដោះស្រាយបញ្ហាអ្វីបានឡើយបើបរោះនោះចេះគិតបន្តិចម្លេះសំសុខសบายជាក់ជាមិនខានតែនេះដៃក៏របួសរបស់ក៏ខូចនាំតែការខាត់បងបន្ថែមពីនេះតាមរយៈរឿងរាមកេរ្តិ៍ក៏បានបង្ហាញឲ្យឃើញថាក្រុងរៀបច្រើនតែមានចិត្តវិនិច្ឆ័យចង់ឈ្នះជានិច្ចទោះបីពិភេកហោរាជាប្អូនណែនាំយ៉ាងណាក៏មិនស្ដាប់ហើយថែមទាំងដោះស្បែកជើងវាយក្បាលប្អូនទៀតផងរហូតធ្វើឲ្យពិភេករត់ចេញពីនគរទៅចុះចូលជាមួយព្រះរាមចំណែកនៅឯក្រុងខាស់ខិនបុរីវិញស្វាពាលីហេតុតែកង្វះនៅការពិចារណាក៏ប្រកាន់ខឹងនឹងប្អូនគឺសុគ្រីពហើយទីបំផុតអ្នកទាំងពីរក៏คลายទៅជាសត្រូវនឹងគ្នា
ហើយមានអ្នកស្លាប់និងអាចមានម្នាក់រស់រីឯអ្នកទទួលបានផលចំណេញគឺព្រះរាមទៅវិញនេះពិតណាស់ភាពឆាវឆាវគឺជាចំណុចអវិជ្ជមានមួយដែលមនុស្សគ្រប់គ្នាមិនគួរយកតម្រាប់តាមនោះឡើយបាទសូមបន្តទៅមុខទៀតក្រៅពីនេះកំហឹងមួយផ្លែតអាចធ្វើឲ្យខ្លួនត្រូវស្លាប់បានជាស្ដែងនៅក្នុងរឿងទុំទាវរបស់ព្រះវិខុសោមបានលាតត្រដាងឲ្យឃើញថានៅពេលដែលទុំទៅយកនាងទាវនៅត្បូងឃ្មុំទុំពុំបានបង្ហាញរាជសារតែទុំបែរជាផឹកស្រានិងផ្កើបពួកអូជួនតាមអារម្មណ៍ខ្លួនទៅវិញទីបំផុតក៏ត្រូវស្លាប់ក្រោមដៃដាច់ស្ដេចត្រាញ់នេះឯងមិនត្រឹមតែប៉ុណ្ណោះសូម្បីតែនាងទាវនិងនោក៏ត្រូវស្លាប់តាមដែរទង្វើដូចទុំនេះមិនគួរយកតម្រាប់តាមនោះឡើយដោយហេតុថាវាជាសកម្មភាពប្រកបដោយភាពឆោតល្ងង់បំផុតទុំគួរណាស់តែបង្ហាញរិទ្ធិសារជាមុនសិនទើបហៅថាជាដំណោះស្រាយដ៏វៃឆ្លាតបំផុតផ្ទុយទៅវិញបុគ្គលទាំងឡាយណាដែលមិនឆាវឆាវចិត្តធ្ងន់រមែងទទួលបាននូវផលសម្រេចគ្រប់ប្រការដូចយ៉ាងតួអង្គចៅចិត្តនៅក្នុងរឿងកូលាបបៃលិនយ៉ាងដូច្នោះដែរដែលរូបគេខិតខំធ្វើការយ៉ាងសស្រាក់សស្រាំបំផុតទោះបីជានាងឃុននារីស្ដីបន្ទោសយ៉ាងណាក៏ដោយក៏ចៅចិត្តមិនតបតទៅវិញដែរចុងក្រោយចៅចិត្តក៏ក្លាយជាមនុស្សជាទីស្រឡាញ់របស់នាងមួយវិញទៀតនៅក្នុងរឿងដេជោយ៉តរបស់លោកទីជីហួតក៏បានបង្ហាញឲ្យឃើញផងដែរថាថ្មីត្បិតតែជំទាវស្រែងជានារីពិតមែនក៏មិនលងក្នុងកំហឹងឡើយនាងចេះប្រើល្បិចក្តៅសិរៈត្រជាក់ស៊ីជ្រៅរហូតទាល់តែអាចបង្ក្រាបស្ដេចសម្រែប្រកបដោយភាពជោគជ័យជាពិសេសទៅទៀតលោកតាក្រុមនុយក៏បានព្រានប្រដៅផងដែរចេះស្ដែងនៅក្នុងច្បាប់លបៅថ្មីត្រង់វគ្គទី142លើកឡើងថារៀនត្រាប់អ្នកប្រាជ្ញបើចង់ឈ្នះកាចយកស្លូតសង្កត់ចង់ឈ្នះមនុស្សខឹងឲ្យប្រឹងខំអត់គេជេរគេហត់គេស្បត់លែងខឹងបានន័យថាគួរយកធម៌មកដាក់ខ្លួនហើយអត់ធ្មត់បំផុតមិនតបតចំពោះមនុស្សឆាវឆាវឡើយនោះទើបអាចស្វែងរកសុភមង្គលបានជារួមមកការតាំងចិត្តក្នុងផ្លូវធម៌រមែងទទួលបានសេចក្តីសុខទាំងផ្លូវកាយនិងផ្លូវចិត្តហើយអាចសម្រេចកិច្ចការទាំងឡាយប្រកបដោយភាពជោគជ័យចំណែកបុគ្គលដែលប្រកាន់នូវភាពរឹងរូសឆាវឆាវនោះមិនអាចទទួលបានលទ្ធផលល្អអ្វីឡើយគឺមានតែសេចក្តីវិនាសប៉ុណ្ណោះយោងតាមរយៈការបកស្រាយខាងលើគេអាចវិនិច្ឆ័យតម្លៃបានថាសុភាសិតនេះពិតជាផ្ដល់នូវតម្លៃអប់រំដ៏ខ្ពង់ខ្ពស់ក្នុងការក្រើនរំលឹកឲ្យមនុស្សគ្រប់គ្នាចេះរងាប់អារម្មណ៍នោះទើបអាចដោះស្រាយបញ្ហាបានក្នុងនាមជាអ្នកសិក្សាក៏ដូចជាកុលបុត្រកុលធីតាខ្មែរគូក៏បីសិក្សាស្វែងយល់ឲ្យបានច្រើនចេះយកធម៌មកដាក់ខ្លួននិងរៀនធ្វើចិត្តឲ្យធ្ងន់ទើបសមជាធនធានមនុស្សសម្រាប់សង្គមបានបាទតកតងជាមួយនឹងអត្ថបទនេះដែរបើសិនជាបងប្អូនសិស្សានុសិស្សទាំងឡាយមានចម្ងល់ឬបញ្ហាទាំងឡាយនោះអាចចូលមក comment នៅក្នុង YouTube channel នេះបានហើយខ្ញុំនឹងឆ្លើយតបទៅវិញនៅពេលដែលខ្ញុំបានឃើញ comment បាទហើយជាចុងចប់នេះសូមជូនពរបងប្អូនទាំងអស់គ្នាទទួលបាននូវជោគជ័យក្នុងការសិក្សាជាពិសេសនោះគឺរៀនធ្វើសំណេរបានល្អទាំងអស់គ្នាបាទសូមអរគុណ